ូមបងប្អូនប្រុងប្រយ័ត្ននិងគួរជៀសវាងអាហារពេលព្រឹក4ប្រភេទនេះប្រសិនបើលោកអ្នកមិនចង់ឲ្យខូចថ្លើមខូចតម្រងនោមឬកាត់បន្ថយអាយុជីវិតនោះលោកអ្នកនាងប្រិយមិត្តជាទីមេត្រីវាជាការពិតណាស់ការដែលទទួលទានអាហារពេលព្រឹកវាមានសារៈសំខាន់ខ្លាំងណាស់ចំពោះសុខភាពរាងកាយរបស់មនុស្សយើងក៏ប៉ុន្តែបើទោះបីជាយ៉ាងណាក៏ដោយមានអាហារ4ប្រភេទដែលត្រូវបានគេហាមមិនឲ្យយើងទទួលទានរៀងរាល់ព្រឹកនោះទេក៏ព្រោះតែវាបង្កជាផលប៉ះពាល់ដល់សុខភាពរបស់លោកអ្នកយ៉ាងខ្លាំងបំផុតនិងអាចកាត់បន្ថយអាយុរបស់លោកអ្នកផងដែរទី1អាហារដែលមានជាតិខ្លាញ់ច្រើនវាជាការពិតណាស់ប្រិយមិត្តលោកអ្នកនាងមនុស្សជាច្រើនមានទម្លាប់ទទួលទានអាហារប្រភេទជៀនជាអាហារពេលព្រឹកដែលជាប្រភេទអាហារសម្បូរទៅដោយជាតិខ្លាញ់ក៏ប៉ុន្តែនេះមិនមែនជាទម្លាប់ល្អសម្រាប់សុខភាពរបស់លោកអ្នកនោះទេអាហារដែលផ្ទុកជាតិខ្លាញ់ច្រើននោះវាមិនមានសារធាតុចិញ្ចឹមចាំបាច់សម្រាប់រាងកាយរបស់យើងឡើយហើយការបន្ថែមអាហារពេលព្រឹកជាមួយនឹងអាហារដែលសម្បូរជាតិខ្លាញ់វាងាយនឹងធ្វើឲ្យយើងឡើងទម្ងន់និងធាត់យ៉ាងឆាប់រហ័សលើសតែពីនេះការពិតដែលថាអ្នកញ៉ាំអាហារដែលមានជាតិខ្លាញ់ក៏ធ្វើឲ្យអ្នកនឿយហត់អស់កម្លាំងនិងងុយគេងជាដើមដែលមិនល្អសម្រាប់សុខភាពរបស់អ្នកនោះទេទី2អាហារពេលព្រឹកដែលមានរសជាតិហឹរខ្លាំងប្រសិនបើជាលោកអ្នកញ៉ាំអាហារពេលព្រឹកដែលមានរសជាតិហឹរខ្លាំងនោះវានឹងធ្វើឲ្យក្រពះរបស់អ្នកកាន់តែធ្វើទុកជាដើមដោយសារតែអាហារហឹរក្តៅវានឹងធ្វើឲ្យក្រពះរបស់អ្នកងាយនឹងប៉ះទង្គិចផងដែរអាហារដែលមានរសជាតិហឹរខ្លាំងវាពិតជាធ្វើឲ្យក្រពះរបស់អ្នកឈឺណាស់ហើយវាក៏ជាបម្រាមមួយសម្រាប់អាហារពេលព្រឹករបស់លោកអ្នកផងដែរដូច្នេះលោកអ្នកមិនគួរប្រើមិនទេឬក៏មរិចដែលអាចជំរុញផ្នែកខាងក្នុងនៃបំពង់អាហាររបស់អ្នកឲ្យធ្វើការលើសលប់នោះឡើយប្រសិនបើលោកអ្នកញ៉ាំអាហារហឹរច្រើនវានឹងបណ្ដាលឲ្យលោកអ្នកគៀងបេះដូងនិងបង្កើនបន្ទុកលើក្រពះរបស់អ្នកកាន់តែធ្ងន់ធ្ងរទី3ញ៉ាំអាហារពេលព្រឹកជាមួយជាតិស្ករច្រើនពេកវាជាការពិតណាស់ប្រិយមិត្តគ្នាយើងប្រហែលជាមិនចង់ធ្វើអ្វីដែលយូរនោះទេដូច្នេះអាហារពេលព្រឹកដូចជានំខេកឬក៏របស់ផ្អែមផ្អែមដូចជាទឹកដោះគោមួយកែវគឺវាគ្រប់គ្រាន់ហើយសម្រាប់អាហារពេលព្រឹករបស់ពួកគេក៏ប៉ុន្តែប្រសិនបើជាលោកអ្នកញ៉ាំអាហារប្រភេទជាតិស្ករទាំងអស់នេះច្រើនខ្លាំងពេកនោះវាមិនល្អចំពោះសុខភាពរបស់លោកអ្នកនោះទេជាពិសេសនោះប្រភេទបង្អែមដែលផ្ទុកទៅដោយខ្លាញ់ឆ្អែតនៅក្នុងអាហារទាំងនោះវានឹងធ្វើឲ្យមុខងារថ្លើមរបស់លោកអ្នកចុះខ្សោយនិងកកកុញខ្លាញ់លើសដែលមិនល្អសម្រាប់សុខភាពរបស់លោកអ្នកនោះទេទី4ញ៉ាំអាហារសម្រន់និងផឹកកាហ្វេរៀងរាល់ពេលព្រឹកដោយសារតែទម្លាប់គេងនៅពេលព្រឹករបស់មនុស្សជាច្រើនចូលចិត្តញ៉ាំអាហារសម្រន់សម្រាប់អាហារពេលព្រឹកក៏ព្រោះតែអាហារសម្រន់ងាយស្រួលក្នុងការថែរក្សាងាយស្រួលទុកដាក់និងឈ្ងុយឆ្ងាញ់ដូចជានំខូឃីនំសូកូឡាជាដើមឡើយក៏ប៉ុន្តែបើយោងតាមអ្នកជំនាញផ្នែកអាហារូបត្ថម្ភអាហារសម្រន់មិនអាចជំនួសអាហារពេលព្រឹករបស់លោកអ្នកបាននោះទេនេះក៏អាចបណ្ដាលឲ្យមានកង្វះអាហារូបត្ថម្ភក្នុងរាងកាយហើយជាលទ្ធផលកាយសម្បត្តិរបស់យើងនឹងចុះខ្សោយជាមិនខាន
លើសតែពីនេះទៀតនោះប្រសិនបើលោកអ្នកគ្រាន់តែប្រើកាហ្វេនៅពេលពោះទៅទីនៅរៀងរាល់ពេលព្រឹកវាក៏អាចបណ្ដាលឲ្យលោកអ្នកឈឺក្រពះនិងបង្កជាបញ្ហាចំពោះសុខភាពរបស់លោកអ្នកផ្សេងផ្សេងជាច្រើនទៀតផងដែរការដែលផឹកកាហ្វេនៅពេលលោកអ្នកពោះទៅទីវានឹងអាចជំរុញការបញ្ចេញអាស៊ីតក្រពះដែលទៅបំផ្លាញស្រទាប់ក្រពះបង្កជាផលប៉ះពាល់ដល់មុខងាររំលាយអាហាររបស់ថ្លើមតម្រងនោមនិងប្រព័ន្ធសរសៃឈាមបេះដូងផងដែរចែករំលែកវីដេអូមួយនេះទៅកាន់មនុស្សជាទីស្រឡាញ់របស់អ្នកប្រសិនបើលោកអ្នកគិតថាមានគុណតម្លៃសម្រាប់សុខភាពរបស់លោកអ្នកនោះ